េដៃផងជ្រេងណាជ្រេងចប់ណាបេតិញប់តេវិញណាយើយូជ្រេងបេតិជ្រេងយូទៀតឯងស្អាតគេទេទៀតណាទេជ្រេងយូទេបាទពីពេលទៅទៀតមកទេទៅតែយូទៀតអើចូលមកទៅខ្ញុំទៀតអាចអាចដែរយូយូយីអូនចេះជ្រីងទៀតតែយូយូកៅសាំងអូនលឺមកកៅសាំងអូនលឺជប់ជប់ជប់មកលំទៅបាទទៀតទៀតជាដៃមួយជាដៃវ៉ាវសើចមួយសើចអឺ